ហាហា OK ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នា Welcome មកកាន់ Gentle and Storm ម្ដងទៀតអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាអំពីតម្លៃដែលខ្ញុំមានអីវ៉ាន់នៅក្នុង stock Gentle and Store ទាំងអស់គ្នាឲ្យដឹងថាតើយើងមានតម្លៃប្រមាណខ្លះហើយអីវ៉ាន់យើងមានអីខ្លះអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអំពីអីវ៉ាន់ដែលយើងមានកំភ្លើង ហើយនឹងវ៉ាន់តាវ៉ាន់តាយើងមាន3ប្រភេទទី1នេះពពួកវ៉ែនតាប្រែពណ៌វ៉ែនតាប្រែពណ៌មានពណ៌សនិងពណ៌ខ្មៅវ៉ែនតាប្រែពណ៌ហ្នឹងគឺវាប្រែពណ៌ពេលយើងត្រូវថ្ងៃហើយវានឹងប្រែទៅពណ៌ខ្មៅរៀងស្ទុំអត់ខ្មៅខ្លាំងទេការពារទាំងទឹកការពារទាំងពន្លឺថ្ងៃមានពីរពណ៌ចឹងនេះពណ៌សលិចហ្មង Let's go. កប់សេរីស្អាតណាស់អ្នកទាំងអស់គ្នាប៉ុន្តែនេះតម្លៃ3ដុល្លារ3ដុល្លារ discount ឲ្យអស់ហើយតម្លៃទាបពេកអ្នកទាំងអស់គ្នាស្អាតណាស់3ដុល្លារអានេះក៏3ដុល្លារដែរយើងប្រើតាមសវលអញ្ចឹងណាបើយើងសពាក់ពណ៌ខ្មៅទៅឲ្យសវលយើងលិចបើយើងខ្មៅពាក់ពណ៌សទៅដើម្បីឲ្យយើងលិចវិញអានេះមិនលិចសវលទេណាលិចបន្តា OK ហើយមួយទៀតខ្ញុំមានអាវ៉ាន់តាមួយនេះតែវ៉ាន់តាម៉ាក់ស្អីគេទេវ៉ាន់តាឡើងកម៉ាប់ម៉ាប់ហើយវ៉ាន់តាហ្នឹងកប់សេរីហ្មងស្ទៀវហ្មងពាក់វ៉ាន់តាហ្នឹងទៅបាញ់ទឹកចាក់ទឹកស្រោចទឹកមួយទឹកអីការពារសាហាវ360ដឺក្រេនិយាយមែនវ៉ាន់តានេះថោកឯអ្នកទាំងអស់គ្នាតែ2ដុល្លារឯងបាទអ្នកទាំងអស់គ្នាទិញកំភ្លើងខ្ញុំ free វ៉ាន់តានេះមួយ free វ៉ាន់តាទិញកំភ្លើង free វ៉ាន់តាតែ free នេះណាអាពេលនោះអត់ free ទេតែបើអ្នកទាំងអស់គ្នាអត់ចង់ទិញកំភ្លើងចង់ទិញតែវ៉ាន់តានេះក៏បានដែរ discount ឲ្យលក់តាបើអ្នកទាំងអស់គ្នាទិញកំភ្លើងមួយថែមតែបើអ្នកទាំងអស់គ្នាចង់ទិញមួយតា1ដុល្លារកន្លះហ្នឹងនេះ1ដុល្លារកន្លះ6000រៀលហើយចូលមកដល់កំភ្លើងវិញនេះចង់ដឹងថាកំភ្លើងនឹងវាបាញ់បានប៉ុណ្ណាហើយតម្លៃវាប៉ុន្មានខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នាមើលចានេះពណ៌វា highlight មានពណ៌កាឈូកហើយនិងពណ៌បៃតងជាមួយនឹងពណ៌លឿង3ពណ៌ស្អាតណាស់ប្រវែងវាដូចជា49សង់ទីម៉ែត្រមហាត់ដាក់ទឹកបាន1លីត្រ10 Wow. បាញ់ប្រវែងបាញ់ឆ្ងាយឃើញទូចឹងណាបាញ់បាន7 8ម៉ែត្រនេះ8ម៉ែត្រតម្លៃរបស់វា6ដុល្លារកន្លះ6ដុល្លារកន្លះអានេះធំជាងអានេះបន្តិចអានេះ48សង់ទីម៉ែត្រអានេះ59សង់ទីម៉ែត្រ59សង់ទីម៉ែត្រធំណាស់នេះខុសតែគ្នាតិចជាមួយនឹងអានេះវាធំជាងដាក់ទឹកបានច្រើនជាងប្រវែងវាវែងជាងអានេះវិញមហាត់នេះមហាត់កន្លះមហាត់5ស្ទប់ហើយដាក់ទឹកបាន1លីត្រខ្សែជិត1លីត្រកន្លះនេះបាញ់ប្រវែងបាន7 8ម៉ែត្របើយើងសប់ខ្លាំងសប់ឲ្យតឹងបាញ់បាន9ម៉ែត្រកប់សេរីអានេះអត់សូវថ្លៃទេអ្នកនរតម្លៃរបស់វា9ដុល្លារ design របស់វាដូចទៅនឹង design របស់វាដូចទៅនឹងកំភ្លើងអគ្គិសនីអ្នកទាំងអស់គ្នាប៉ុន្តែនេះមិនអគ្គិសនីណាសពអញ្ចឹងអានេះខ្ញុំមាន3ពណ៌1 2 3អញ្ចឹង3ពណ៌ហ្នឹងស្រេចមួយណាយកមួយហ្នឹងពណ៌នេះស្អាតណាស់អ្នកទាំងអស់គ្នានេះដូចពណ៌តាហ៊ានសមួយនេះគឺអត់ច្រឡំគេហ្មងអ្នកទាំងអស់គ្នាអត់ច្រឡំគេវា design ចេញមកតាមណាម្នាក់ឯងហ្មង unique ហ្មង unique វែងណាមើលមហាត់កន្លះអ្នកទាំងអស់គ្នាដាក់ទឹកបាន2លីត្រ9អញ្ចឹងវាជិតស្មើនឹង3លីត្រធំហ่ะវែងចំណុចវាខុសគេអ្នកទាំងអស់គ្នាកំភ្លើងហ្នឹងគឺវាអត់សប់ទេគឺវាទាញបាញ់ Wow. នេះដាក់ទឹកចូលសប់ បាញ់សពបាញ់ហ្មងអាហ្នឹងលក្ខណៈពិសេសរបស់វាវាអត់សពទុកទេសពបាញ់សពបាញ់ហ្មងហើយលឿនបាញ់មិនឆ្ងាយអានេះ10ម៉ែត្រស្អាតណាស់ដូចកំភ្លើងនៅ Star Wars អញ្ចឹង style ហ្មងតម្លៃរបស់វាគឺ14ដុល្លារស្មើទៅនឹង56,000ទិញមួយឆ្នាំម្ដងស្អាតណាស់ខ្ញុំទិញអានឹងមួយដែរទិញលេងខ្លួនឯងមួយទៀតនេះគឺ King ចឹងអាមួយនេះគឺវាធំជាងគេនៅក្នុង Gentle Store ធំត្រង់វាដាក់ទឹកបានច្រើនហើយបាញ់បានឆ្ងាយអានេះបាញ់បាន15ម៉ែត្រដាក់ទឹកបាន5លីត្រដាក់ទឹកបាន5លីត្រអ្នកមានទូទួចដាក់ទឹកពេញមិនស្រួលលើកអត់រួចទេណាហើយនេះសពសពហើយបាញ់តម្លៃរបស់វា23ដុល្លារកន្លះវាស្មើនឹង94000កប់សេរីទាំងអស់គ្នាធំហ៎ប៉ិនខ្លួនអែមអែមតមកមានមួយទៀតអ្នកទាំងអស់គ្នាបើខ្ជិលដាក់ទឹកច្រើនហើយដើរលេងឆ្ងាយជិះឡានឬក៏ទៅតាមខេត្តទៅតាមវត្តអីអញ្ចឹងឬក៏វត្តភ្នំអីណាបាញ់ពីល្ងាចដល់យប់8លីត្របាញ់បាន5ដល់10ម៉ែត្រដូចគ្នាអានេះកប់សេរីហ្មងស្ពីស្ពីហើយកំភ្លើងវាអូយពុតដៃកំភ្លើងវាធំទៅយកបាញ់បាន15ម៉ែត្រ ហើយតម្លៃអាមួយហ្នឹងគឺ22ដុល្លារអ្នកទាំងអស់គ្នា OK អ្នកទាំងអស់គ្នាអញ្ចឹងអស់ហើយអឺអីវ៉ាន់បើខ្ញុំនៅក្នុង stock Gentle Land Store មានកំភ្លើង1 2 3 4 5ប្រភេទហើយនិងវ៉ាន់តា3ប្រភេទអញ្ចឹងបើអ្នកទាំងអស់គ្នាស្រឡាញ់មួយណាធ្លាក់ comment មកឬក៏chat ចូលក្នុង page មកណាអញ្ចឹងអ្នកទាំងអស់គ្នាតម្លៃគឺធូរថ្លៃធូរថ្លៃឯងអត់សូវថ្លៃហ្មងទេតាក់លេខតាក់ទីតាំងមកណាអីវ៉ាន់យើងមានតែប៉ុណ្្នឹងឯងទិញឲ្យហើយវាអត់ទាន់ថ្លៃទេបើយើងទិញឥឡូវបើយើងទិញពេលចូលឆ្នាំអាចថ្លៃតែបើអីវ៉ាន់លក់អត់អស់ទេខ្ញុំនឹងយកវាទៅលក់តនៅវត្តភ្នំលក់ម្សៅហើយនឹងលក់កំភ្លើងលក់បន្តានៅវត្តភ្នំកុំភ្លេចជួយទិញផងណាbye bye.